សួស្តីទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងថ្ងៃនេះគឺយើងចូលមកដល់នៅការរៀនពាក្យរបស់យើងនៅក្នុងវគ្គទី4នៅក្នុងវគ្គទី4នេះខ្ញុំលើកបង្ហាញទាំងអស់គ្នាទាក់ទងទៅនឹងសត្វទិសសសូរឬក៏យើងហៅថាសូដូចដែលនៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងយកពាក្យសូដូចឬក៏សត្វទិសសូរនិងពាក្យរៀងយកមកបង្ហាញយើងទាំងអស់គ្នាថាតើពាក្យរៀងនេះមានសូដូចប្រមាណហើយមានអត្ថន័យបែបណាចឹងយើងចូលទៅកាន់មេរៀនរបស់យើងតែម្ដងអញ្ចឹងតើតងទៅនឹងការរៀនអានពាក្យនេះគឺមិនជាពិបាកទេដោយសារពាក្យរៀងនេះគឺវារៀងដូចគ្នាវាមានសូរសំឡេងគឺរៀងដូចគ្នារៀងមួយគឺរៀងថ្នាក់ពាក្យជាកិរិយាឬក៏គុណកិរិយាឬក៏គុណនាមរៀងទី2គឺរៀងដែរថ្នាក់ពាក្យជានាមរៀងទី3ក៏ថ្នាក់ពាក្យជានាមដែរប៉ុន្តែមានអត្ថន័យខុសគ្នាចូលមកដល់រៀងទី4គឺរដាក់ស្រៈអ៊ីធំនិងងថ្នាក់ពាក្យជាកិរិយាឬក៏កិរិយាវិសេសហើយរៀងចុងក្រោយគឺរៀងស្រៈអ៊ីធំដូចគ្នាថ្នាក់ពាក្យវាក៏ជាកិរិយាឬកិរិយាវិសេសដូចគ្នាគ្រាន់តែអត្ថន័យនិងការប្រើប្រាស់ផ្សេងៗគ្នាតែប៉ុណ្ណោះអញ្ចឹងនៅក្នុងថ្ងៃនេះពាក្យរៀងនេះគឺយើងមានចំនួន5អញ្ចឹងយើងមកមើលថាតើអត្ថន័យនៅក្នុងពាក្យនីមួយៗបែបណារៀងទី1ថ្នាក់ពាក្យជាកិរិយាឬក៏គុណនាមដែលយើងសរសេររដាក់ស្រៈអានិងងអានថារៀងអញ្ចឹងមានន័យថាចាលរអាលែងចង់លែងត្រូវការទៀតអញ្ចឹងយើងអាចឧទាហរណ៍បានថាផ្លូវនោះពិបាកណាស់ខ្ញុំរៀងហើយមិនទៅទៀតទេគឺយើងរៀងចាលលែងទៅទៀតហើយឲ្យទៅទៀតក៏មិនទៅទៀតដែរចូលមកដល់រៀងមួយទៀតគឺរដាក់ស្រៈអានិងងដដែលប៉ុន្តែថ្នាក់ពាក្យជានាមមានន័យថាជាសន្តានជាត្រង់ទ្រាយឬក៏ជាត្រង់បង្ហាញអ្វីមួយអញ្ចឹងយើងអាចឲ្យឧទាហរណ៍ថាបរិសម្នាក់នោះមានរាងក្រអាញចំណែកនារីម្នាក់នោះវិញមានរាងស្ដើងយើងបង្ហាញរូបរាងឯកសន្តានទៅលើមនុស្សទៅលើសត្វឬក៏អ្វីផ្សេងជាដើមយើងចូលមកដល់រៀងជាបន្តគឺរដាក់ស្រៈអានិងងដដែលប៉ុន្តែថ្នាក់ពាក្យជានាមហើយមានន័យខុសអំពីរៀងដែលយើងបានបង្ហាញពីខាងមុនមករៀងនេះមានន័យថាផ្ទាំងរនាបឫស្សីពាសស្រោបពាសស្រទប់ចេកដាក់លើគែមទូកម្ខាងបន្ទេឲ្យផ្អៀងមកម្ខាងនៅក្នុងទូកបែកខាងក្រោមឲ្យរះនឹងទឹកមានថាឲ្យប្រប្រាស់នឹងទឹកដើម្បីចែវឬអុំទូកទៅឲ្យត្រីវាភ័ន្តស្លន់លោតចូលទៅក្នុងទូកគេច្រើនតែធ្វើក្នុងវេលាខែភ្លឺដែលគេហៅថាដេញរៀងអញ្ចឹងរៀងនេះគឺដោយការធ្វើដេញរៀងដើម្បីចាប់យកត្រីនឹងឯងជាបន្តទៅទៀតរៀងពាក្យទី4រៀងរដាក់ស្រៈអ៊ីធំនិងងថ្នាក់ពាក្យជាកិរិយាឬក៏កិរិយាវិសេសគឺមានន័យថាដាក់តាមលំដាប់ធ្វើឲ្យត្រូវតាមលំដាប់ឲ្យត្រូវរបៀបឲ្យត្រូវជួរឬឲ្យជាជួរអញ្ចឹងយើងអាចឧទាហរណ៍បានថាយើងដាក់សៀវភៅរៀងគ្នាក្មេងៗឈររៀងគ្នានៅដងទង់ជាតិនេះរៀងនឹងងណាខ្ញុំកែកន្លែងហ្នឹងតិចទៅរៀងនឹងងក្មេងឈររៀងគ្នានេះថាក្មេងឈររៀងគ្នានៅដងទង់ជាតិតមកទៀតអាចឧទាហរណ៍ថាដើមឈើដុះរៀងគ្នាយើងចូលមកដល់រៀងជាបន្តទៅទៀតគឺរដាក់ស្រៈអ៊ីធំនិងងដដែលថ្នាក់ពាក្យជាកិរិយាឬក៏កិរិយាវិសេសដែលមានន័យថាដែលតគ្នាតាមលំដាប់ដរាបជាដរាបឧទាហរណ៍រៀងតាមផ្លូវឬក៏តែងមានរៀងមកអញ្ចឹងសម្រាប់ពាក្យរៀងនេះយើងអាចប្រើរៀងរាល់មានពាក្យរាល់មានសពមានគ្រប់អញ្ចឹងយើងអាចថារៀងរាល់ឬក៏រៀងខ្លួនរាល់ខ្លួនឬក៏សពខ្លួនជាដើមអញ្ចឹងយើងអាចប្រើប្រាស់បានអូខេអញ្ចឹងនៅក្នុងថ្ងៃនេះសម្រាប់ពាក្យសត្វទិសសូរដែលយើងលើកពាក្យរៀងយកមកសិក្សានៅក្នុងថ្ងៃនេះក៏ត្រូវបានបញ្ចប់ហើយក៏សូមអរគុណហើយកុំភ្លេចជួយចុច like និង follow page ដែលខ្ញុំបានបង្ហាញនេះស្រាប់អរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត